Muito Seria sua onda. bom. Cho duyệt sẵn. រាជកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទៅពួងដោយប្រប្រែងចំពោះព្រះអង្គឥតមានគ្រូអាចារ្យនិងប្រដៅព្រះអង្គឡើយសម័យយើងរៀនដល់ណាសម័យមិនមានរៀនអីគេដល់តថេលោកចាស់តថេ3ហើយថ្ងៃនេះស្កាយៈចូលដល់ស្កាយៈម្ដងតថេដែលមានទោសធ្ងន់មានប៉ុន្មានយ៉ាង3ទៀតគុំគុំមានប3ើក៏ចាស់មានអីមាន3អយី៉ខា្លងះអកមានិអរីិយាអកិរិយាអកិរិយហាេតអហេតុកនាឹងណតិណនតឹិងកនឹងតិកាតថេអកិរិយតថេមកពកទៅទអហេតុកតថេៅកាអានឹងណតិកតតមកកាទៅទៅណាបោអកិរិយតថេមានន័យថាម៉េចมันជឿលើអំពើដែលធ្វើជាត្រូវអត់អត់ម៉េចល្អឬក៏មិនអត់មល្កអអាមិនល្អក៏ក៏មិនជឿថាជាអំពើល្អក៏មិនជឿថាជាអំពើអាក្រក់ធ្វើទៅវាមានជាអំពើល្អក៏មិនថាវាជាអំពើអាក្រក់ទេធ្វើក៏នឹងធ្វើអញ្ចឹងទៅគឺថាជឿលើមិនជឿថាអាក្រក់អាក្រក់ក៏មិនយល់ថាជាអាក្រក់ល្អក៏មិនយល់ថាល្អគឺបដិសេធកម្មកម្មល្អក៏បដិសេធកម្មអាក្រក់ក៏បដិបសានេធសាគឺបដិសេធនូវកម្មបាទដល់ពេលទី2អហេអាតុហេកតុកតថេហេអហេតុកតហេណាយល់ថាអត់មានថាអ្វីអ្វីមមាិននហេតុនឹងផលអត់មានហេតុមែនណាកណាសុខក៏កើតឡើងឯងឯងទុក្ខក៏កើតឡើងឯងឯងសេចក្តីបរិសុទ្ធឬមិនបរិសុទ្ធក៏កើតឡើងឯងឯអងីឯអីងអត់មានកើតពីហេតុពីបច្ច័យទេយល់ទេកំឡុងដល់ណត្ថិកតិថេយល់ថាម៉េចយល់ថាបនមិនមានបាបមិនមានតែមានបុណ្យបកដ็ិមិបនត្តិមាខានងបាបក็មិនមានផលរបស់បុណ្យក็មិនមានផលរបស់បាបក็มันមมាันนមានហើយណត្ថិកតិថេនេះបែងចែកទៅជាប៉ុន្មានទៀតដល់ទៀតទៀតយ៉ាងយ៉ាងទៅជា10ទៀតចមែានកន័ជយាថាដល់10ហ្នឹងទៀនមាណតតិតនមណតតិចិត្តមសានាយល់ថាបានទៀនតែបុគ្គលឲ្យមិនមានផលណដ្ឋិតិនណាការឲ្យទៀនមិនមានមិនមានផមានលផលណដ្ឋិយដ្ឋังហើយគឺថាបូយជល់ាថារបស់បូជាមិនមានតែផមលានមិនបុជាមិនផលมันมีผลนัตถิภูตังโยเดี๋ยควาถ้าเรากรรรมมสตักกกาารรรมะได้กผรรมลบุมันเพเปิ่็มนมันมีผผลลนัตถิสุกดะตุกกดานังกรรมานังภละวิปากาโยเดคี๋ายวถาพอวิบากรบกกรรมแต่สัตว์เปิดหาเพื่อให้ก็ได้ละออกก็ได้ไม่มีเห็นผลมันตามผ่านัตถิอยังโลกา
ជាយើថងាថលាោកនេះមិមនានមានអាយ៉ាងលោកកោលលោកោកនេះមិនមានទេអត្ថិបរោលោកោអនត្ថិបរោលោកោជាថាលោកលោកខខាាងងមុខលមិនើមានមិនមអានអនត្ថិមេតាយល់ថាយមល់េតថាាមិនមានគុណអនត្ថិបេតាយល់យថល់ាថាបិតាមិនមានគុណអនត្ថិសត្តាឧបបាទិកាយល់ថាសត្វជាឧបសបត្វាទទាិំងកអាស់មិនមានកំណើតឯតងិឯតងាមានកំណើតមិនកំណើតឯងឯងសត្វជាអបឧបាឧបបាទិកៈជគឺាសឧត្វដែលបកើាតខ្លួនឯកងហ្នឹងមិវនាអមត់ានមានណាយល់ថាអត់មានដល់នត្ថិបលកោកេសមណព្រាហ្មណាយគេកថាពួកសាមព្រាហ្មនិងព្រាយមកថាតែព្រាងជាប្រតិបត្តិការហធ្វើើយឲ្យច្បាស់ព្រះអង្គគឺជាមិនមានជាដាស់អចូលថានឹងលោកមុខប្រតិបត្តិធម៌ឲ្យប្រងព្រៀងគ្នាយល់ថាសមលោកណនិងនេះព្រានឹងមលោកខាងមុខមិនមានអមានប្រតិបត្តិធម៌ដែរយល់ថាពួកសមណៈនិងព្រាហ្មណ៍ក្នុងលោកណាក្នុងលោកនេះឯងដែលព្រមព្រៀងគ្នានេះมันណាប្ปរฏតิិบបััตติิธธัรวรมព្រមព្រៀងគ្នាប្រតិបត្តិធัวហើយពោលថាโดยมันบานถបืาอนอធ្វើัឲ្យตជាรក់ច្បาสในៅโลโลกกุตตนี้ระនៅโลกนี้ในนั่งโลโลกกข้างทางบกมมัันนมมีีก็นั่งโยลทั้งจังโยลกาปรติบัติโทรบอกพวกสมณะเปรียมนั่งอัดประโยชน์นั่งอัดเมียนพอลเลยเต้เมียนบานพอลบานบอนบานอานิสังไอเต้เรื่องอัดประโยชน์อัดเปอร์อย่างนั้นนะโยลสมณะเปรียมได้เกปรติบัติโทเมนเตนนั่งก็โยลทำมันเมียนอันนี้หาทาเจียนนัตเถกะเต็ดเต้ก็จังเต็ดเทนี้ตั้งใบนี้นะประสันนาบะมันเลียบองเต้ประกอบจีไอแหละក្នុងអបាយភอูามยิคุมเตียงในจตักเตียงแต่หนึ่งต่อในกันทอางบายอบอาบยายภูมภิูมิหาทันในยตะมัจฉาเต็ดนี่จตักมอาุตชาราตเทติเจียมัจฉาทิเทดอดอเตียงนะเตีเยรงาเตียงตาแหละเตียงแต่หนึ่งต่อการอบายยภูอมิบายภูมิอันนึงเต็ดเทนึงเหยียดโยมชลอยสมัยถ้าอดเมียนเตนี่เหยียดโยมอดเมียนนะเอารุยคลอวดนไม่ยันแต่รวยคลุ้นเยอะแยะทำเป็นกรรมเป็นไปกรรมก่อนดาวเตเทนี่บ้านเมียนพึงคลวนเป็นปัจเจียนอยู่แวะนี่บ้านสพึงกบึากยตัดเถิดโอ้ก่อนสกายเตเทนี่ไปนี่นะก็ไปนี่ต่อยังมือสกายเตเทสกายะแปลว่าโยธาเมียนกายเมียนคลวนจุลเมียนคลวนสกายะนั่นแปลว่าเมียนคลวนเตเทได้โยลเคยทำเมียนคลวนโยลันមានតួខ្លួនចឹងយើងរងថ្ងៃมันមានអតិថិជនហ្នឹងមែនណាអឺពេលញាតិញោមធ្វើបុណ្យมันញាតិញោមយល់ថាគឺញាតិញោមអ្នកធ្វើមែនណាយើងអ្នកធ្វើហើយយើងរៀនយើងអ្នករៀនវាមានតួខ្លួនចឹងអតិថិជនហ្នឹងវាមានការយល់ថាមានតួខ្លួនណាហៅថាសកាយអតិថិជនហ្នឹងហើយមាន20ដោយបែងចែកទៅតាមខណ្ឌ5យល់ទេញ៉ឹងស្គាល់ខណ្ឌ5ហ្នឹងខណ្ឌ5មានអីខ្លះមានរូបខណ្ឌណាវេទនាខណ្ឌកញ្ញាខាសងញ្ញាខណ្ឌអង្គសាង្ខខាងារខណ្ឌហើយនឹងវិញ្ញាណវិញ្ញាណខណ្ឌរូបខណ្ឌបានដល់អី
រូប28ទេបានដល់រូប28វេទនាខន្ធបានដល់អីវេទនាចិត្តសឹកទេបានដល់វេទនាចិត្តចេតសិកវេទនា5ឬក៏វេទនា3អញ្ចឹងទៅសញ្ញាចេតសិកបានដល់អីបញ្ញាចិត្តសឹកទេសញ្ញាអស់ច្រឡំសួរសញ្ញាចេតសិកអីមិនចាស់ឆ្លើយសញ្ញាខន្ធនឹងបានដល់អីគឺបានដល់សញ្ញាចិត្តសឹកចេតសិកនេះណាខ្ញុំចាំចេតសិកតិចភ្លេចអស់សង្ខារខន្ធបានដល់អីគេចិត្តសឹក50ក៏បានដល់ចេតសិកហាអាសអត់ដោយសារអីដកសញ្ញាចេញមួយដកវេទនាចេញមួយអញ្ចឹងជាសិទ្ធទាំងអស់52ដកអស់ពីរនេះចេញមកសល់ហា50 50ហ្នឹងចាត់ជាសង្ខារៈសង្ខារៈកម្មហើយដល់វិញ្ញាណខន្ធបានដល់អីចិត្តទៀនចិត្តដឹងអារម្មណ៍ក៏បានដល់ចិត្ត89ឬក៏120 21ចឹងទាំងអស់នេះសុទ្ធតែមានក្នុងខ្លួនយើងហ្នឹងមានណាម្នាក់យើងទាំងអស់គ្នមាានសុទ្ទធេតែមានអាបញ្ញខន្ធនេះខន្ធនឹង5នេះមានទេមានគ្រប់គ្នាទាំងអស់មែនទេញ៉ោណាវាលែងតែអសញ្ញាវាលែងតែអីវាលែងតែអរូបព្រំមានខន្ធត្រឹមតែ4អសញ្ញ័យមានខន្ធត្រឹមតែ1ក្រៅពីនឹងគឺសុទ្ធតែមានខន្ធ5នរកមានខន្ធ5អត់ទេនរកមានទេបាយបាយប្រេតមានអត់ទេមានទេចុះទេវតាមានទេរូបព្រំ15មានខន្ធ5នឹងទេរូបព្រំមានលោកតាមានរូបព្រំក៏មានខន្ធ5នឹងដែរណាវាលែងតែអសញ្ញ័យទេអសញ្ញ័យមានខន្ធតែមួយគឺរូបខន្ធអសញ្ញ័យព្រំហ្នឹងគឺព្រំវាអត់មានចិត្តអត់មានចេតសិកចឹងខន្ធទាំង5នេះដោយសារសកាយៈទិដ្ឋិវាចូលទៅប្រកាន់នៅខន្ធទាំង5ហ្នឹងឯងថាវាមានខ្លួននៅក្នុងខន្ធទាំង5ហ្នឹងយល់ទេបាទហ្នឹងហៅថាសកាយៈទិដ្ឋិហ្នឹងហើយបែងចែកទៅបានប្រមាណបាន20នេះនៅក្នុងរូបខន្ធមានសកាយៈទិដ្ឋិ4ណា4នៅក្នុងវេទនាក៏មាន4ក្នុងសញ្ញាក៏មាន4ក្នុងសង្ខារក៏មាន4ក្នុងវិញ្ញាណក៏មាន4អញ្ចឹង4 5ដងណា4 5ដង20អញ្ចឹងបានជាសកាយតិដ្ឋិ20បាទឥឡូវយើងមើលមួយមួយក្នុងរូបខណ្ឌរូបខណ្ឌគឺសកាយតិដ្ឋិនេះវាប្រកាន់ថារូបជាខ្លួនយល់ហើយប្រកាន់រូបនឹងថាជាខ្លួនរូបនឹងជាអញជាខ្លួនអញរូបនឹងជាអញយល់ទេរូបនឹងជាខ្លួននឹងគឺជាយើងហ្នឹងឯងរូបនឹងជាយើងរូបនឹងជាអញហ្នឹងឯងយល់អត់ទេយល់កាន់អញ្ចឹងសកាយតិដ្ឋិវាចូលទៅប្រកាន់ក្នុងរូបនឹងឯងថាជាអញរូបនឹងជាខ្លួនកន្លែងនេះអត្ថកថាលោកលើកប្រៀបធៀបដូចជាបុគ្គលសម្គាល់នៅអណ្ដាតភ្លើងសម្គាល់នៅអណ្ដាតភ្លើងហើយនឹងពន្លឺនៃភ្លើងនឹងឯងថាជារបស់តែមួយយល់ទេយល់តើណាទេ
ណាអណ្ដាតភ្លើងអណ្ដាតភ្លើងឆេះហ្នឹងហើយនឹងអាពន្លឺដែលវាជះទៅហ្នឹងឃើញនៅអណ្ដាតភ្លើងអណ្ដាតភ្លើងហើយនឹងពន្លឺហ្នឹងឯងថាជារបស់តែមួយយល់ទេញ៉អណ្ដាតភ្លើងហ្នឹងក៏ភ្លើងអាពន្លឺហ្នឹងក៏យល់ថាជាភ្លើងយល់អត់ទេញ៉អញ្ចឹងដល់អញ្ចឹងដូចប្រៀបដូចជាយើងសัตว์លោកយើងសម្គាល់ថារូបហ្នឹងជាខ្លួនយើងហើយយើងរាល់ថ្ងៃមិនយល់អញ្ចឹងមែនអត់ទេរូបហ្នឹងជាអញណាតែតាមពិតរូបហ្នឹងអីដោយបរមត្តរូបហ្នឹងជាអញអត់ទេមានចិត្តអញទេរូបហ្នឹងអត់ទេទេអត់ទេរូបនេះវាត្រឹមតែជាធាតុមែនទេជារូបធាតុត្រឹមជាធាតុតែដោយការប្រកាន់ដោយសកាយតិធិទៅយល់ឃើញរូបនឹងឯងថាជាអញរូបនឹងឯងថាជាខ្លួនយល់ទេបងណាដូចជាអត្ថកថាលោកលើកប្រៀបធៀបអញ្ចឹងប្រៀបធៀបនៅពន្លឺភ្លើងហើយនឹងដាតភ្លើងថាជារបស់តែមួយថារូបនឹងគឺអញនឹងឯងរូបនឹងតាមពិតអញនឹងវាមានទេអត់អត់ទេវាមានត្រឹមតែជារូបមែនទេវាមានត្រឹមតែជារូបធាតុត្រឹមតែជារូបធម៌រូបធម៌នឹងឯងដែលយើងរៀនសិក្សាមកថាព្រះអង្គសម្ដែងថាម៉េចជាអនត្តាតាមែនទេបងណាដល់ទៅប្រកាន់ថារូបនឹងឯងជាខ្លួនរូបនឹងជាអញអញ្ចឹងវាត្រឹមត្រូវវិញវាត្រូវតាមសភាវៈវាទេមិនទេនឹងមិនត្រឹមត្រូវតាមសភាវៈទេមែនទេញ៉ឹងគឺយល់ខុសហ្នឹងហើយហៅថាយល់ខុសគឺមច្ឆាទិដ្ឋិហ្នឹងប្រកាន់នៅរបស់ដែលមិនមែនខ្លួនថាជាខ្លួនយល់ហើយណាហ្នឹងហៅសកាយទិដ្ឋិទី1ដែលប្រកាន់នៅក្នុងរូបហ្នឹងឯងថាជាខ្លួន ទី2ប្រកាន់ថាខ្លួនហ្នឹងឯងមានរូបយល់ទេយ៉ាងកន្លែងនេះពីរផ្សេងគ្នាណាណាអាខ្លួននេះយកស្អីផ្សេងទៅថាជាខ្លួនណាហើយរូបនឹងឯងប្រកាន់ថាខ្លួននឹងវាមានរូបនឹងអញ្ចឹងវាមានខ្លួននឹងជាស្អីផ្សេងដែលជាតួខ្លួនយល់អត់ហើយអាខ្លួនឯងនឹងវាមានរូបយល់អត់ទេយល់ណាតើបានអត់ទេអញ្ចឹងតាចាប់យកនៅអវ័យផ្សេងថាជាខ្លួននឹងយកអីនឹងយកវេទនាក៏មិនដឹងសញ្ញាសង្ខារវិញ្ញាណក៏មិនដឹងថាជាខ្លួនហើយប្រកាន់តែខ្លួននឹងអីវាមានរូបណាខ្លួននឹងមានរូបអញមានរូបណាអញមានរូបរូបរបស់អញយល់ណាប្រកាន់តែរូបនឹងរបស់អញអញមានរូបតែតាមពិតមានខ្លួនអត់ទេអត់មានទេទេតាមពិតខ្លួនក៏មិនមានណមិានមានខ្លួទនេវាអត់មានទេអត់មានអ្វីដែលថាខ្លួនវាអត់ទេរូបវាត្រឹមតែជារូបតែដល់សកាយតិដ្ឋិកាយល់ឃើញខុសនឹងឯងតើប្រកាន់នៅថារូបនឹងឯងថាខ្លួននឹងវាមានរូបមានតួខ្លួននឹងឯងហើយរូបនឹងឯងយកខ្លួនយកតួរូបនឹងឯងមកថារបស់ខ្លួនថាខ្លួននឹងមានអារបស់នឹងយល់ទេបាទអក្លៃនេះគឺថាមិនយករូបទេគឺយកអ្វីក្រៅពីរូបនឹងឯងយកមកធ្វើជាតួខ្លួនឥឡូវនេះគឺយករូបនឹងឯងមកធ្វើជាខ្លួនតែម្ដងរូបជាអញអញជារូជបាយរលូបខ្លួនជាអញអញជាខ្លួនតែមួយណាអញ្ចឹងអាហ្នឹងណា
ដល់អានេះអត់ទេអត់យករូបនឹងជាខ្លួនទេយកអ្វីមួយផ្សេងទៀតក្រៅពីរូបថាជាខ្លួនហើយយករូបនឹងឯងថាខ្លួននឹងវាមានអារូបនឹងយល់ទេញ៉ោណាញ៉ាយល់ចឹង ដល់ទី3រូបយកឃើញរូបនៅក្នុងខ្លួនឃើញណាចឹងក៏តែខ្លួនឯងនឹងវាមានស្អីមួយទៀតមែនអ្វីដែលជាតួខ្លួននឹងមួយទៀតហើយអាខ្លួននឹងឯងរូបនឹងឯងវានៅក្នុងខ្លួនអញរូបនឹងវានៅក្នុងខ្លួនចឹងខ្លួននឹងជាអ្វីមួយផ្សេងយកអ្វីមួយជាតួខ្លួនហើយថារូបនឹងឯងវានៅក្នុងខ្លួនយើងចឹងកន្លែងនេះគឺយល់ថារូបនឹងឯងវានៅក្នុងអំណាចរបស់ខ្លួនណាយល់ថាឧទាហរណ៍យើងដើរជាតិយំថាបើខ្ញុំមិនដើរធ្វើម៉េចរូបនឹងវាទៅមិនចឹងមែនទេតើខ្ញុំដើរបានរូបនឹងវាទៅអញ្ចឹងយើងយល់ថារូបនឹងវានៅក្នុងអំណាចរបស់ខ្លួនខ្លួននឹងអ្នកបជារូបទាំងអស់ហ្នឹងយល់អត់ទេអូធ្វើកិច្ចការងារអីក៏ដោយកុសលក៏ដោយអកុសលក៏ដោយធ្វើកិច្ចការងារដេកដើរឈរអង្គុយប្រកបការងារណានីមួយក៏ដោយវាមានខ្លួននឹងឯងអ្នកធ្វើដល់អ្នកធ្វើខ្លួនឯងនឹងឯងវាទៅបញ្ជានៅរូបនឹងឯងយល់អត់រូបនឹងជាសភាវៈដែលស្ដាប់បញ្ជារបស់ខ្លួនយល់ទេញ៉ោណាអានេះយល់ថាជារូបនឹងឯងនៅក្នុងខ្លួននេះលោកប្រៀបធៀបដូចជាក្លិនដែលមាននៅក្នុងផ្កាអញ្ចឹងណាញាតិញោមណាឬថាក្លិនមាននៅក្នុងផ្កាតាមពិតក្លិនវានៅក្នុងផ្កាឬក៏វាមិនខ្លាំងណាស់បើក្លិននឹងនៅក្នុងផ្កាមែនញោមទៅញែកវាយកទៅឆ្កឹះវាឬក៏កាត់វាយកអាក្លិនចេញផ្សេងពីផ្កាហ្នឹងយកបានអត់ទេអត់បានទេអអត់ូតើញោមយកផ្កាទៅកិនរំលាយទាំងអស់ច្បាច់ទៅទាំងអាផ្កាទាំងអាអីវាទាំងអស់ទៅបានញោមយកទឹកក្លិនវាបានមែនទេតែមិនមែនយកតែក្លិននេះណាអាពេលទៅហ្នឹងវាទាំងផ្កាហ្នឹងអញមែនទេណាយល់ទេញោមណាតែដល់បុគ្គលនឹងយល់ថាក្លិនផ្សេងផ្កាផ្សេងក្លិននឹងវានៅក្នុងផ្កាណាអានេះដូចជាការយល់ថារូបនឹងឯងវានៅក្នុងខ្លួនអញ្ចឹងវាមានរូបផ្សេងខ្លួនផ្សេងយល់អត់ហើយរូបនឹងឯងវាជាអ្នកស្ដាប់បញ្ជារបស់ខ្លួននៅក្រោមការបង្គាប់របស់ខ្លួនណាឬក៏អាចយល់ថាចិត្តនឹងឯងជាខ្លួនទៅរូបនឹងឯងនៅក្នុងខ្លួនឬក៏យកវេទនាសញ្ញាសង្ខារវិញ្ញាណហើយសង្ខារវិញ្ញាណនឹងឯងជាខ្លួនទៅហើយយល់ថារូបនឹងវានៅក្នុងខ្លួនហ្នឹងយល់ទេញ៉ោដល់អញ្ចឹងយល់ខុសហេយល់ខុសយល់ខុសខ្លួននឹងវាអត់មានតាមពិតខ្លួនវាអត់មានហើយរូបនឹងវាត្រឹមតែជារូបធម៌រូបធាតុយល់ទេអញ្ចឹងបានថាជាមច្ឆាទិដ្ឋិហើយទិដ្ឋិនឹងអញមានគ្រប់សត្វលោកទាំងអស់ឲ្យទេពធុជនរៀនចេះដឹងប៉ណាក៏នៅតែមានដែរដរាបណាមិនទាន់បានកាត់ផ្ដាច់ដោយសតាបត្តមិយដល់ទី4ខ្លួននៅក្នុងរូបឃើញទេមានខ្លួនទេយកស្អីមួយជាតួខ្លួនអាចយក
វេទនាសញ្ញាសង្ខារវិញ្ញាណជាតួខ្លួនទៅហើយថាខ្លួននឹងឯងវានៅក្នុងរូបយល់ទេឬក៏ថាព្រលឹងទៅណាបើភាសាខ្មែរយើងទៅព្រលឹងខ្មែរយើងជំនឿខ្មែរយើងជំនឿព្រលឹងឬបើតាមជំនឿពួកព្រាហ្មណ៍គេហៅអត្តអត្តនឹងដូចជាព្រលឹងដូចវិញ្ញាណខ្មែរយើងវិញ្ញាណវានៅក្នុងខ្លួនយើងក្នុងរូបយើងអញ្ចឹងណាកាយយល់អញ្ចឹងថាខ្លួននឹងនៅក្នុងរូបណាតាមពិតខ្លួនវាអត់មានទេមែនណាណាខ្លួនវាអត់រូបវាត្រឹមតែជារូបតែបុគ្គលនឹងយល់ថាខ្លួននឹងឯងមាននៅក្នុងរូបយល់ហើយយល់ណាអញ្ចឹងអាការប្រកាន់ទាំងអស់នឹងឯងហៅថាជាសក្កាយតិទិដ្ឋិដែលមាននៅក្នុងរូបខណ្ឌអញ្ចឹងការប្រកាន់ថារូបនឹងឯងជាខ្លួនមានតែមួយទេណារូបនឹងជាខ្លួននឹងជារូបតែមួយទេផុតពីនឹងគឺយោនាមនឹងឯងថាខ្លួនណាយោនាមនឹងថាជាខ្លួនណាហើយថាខ្លួននឹងឯងមានរូបថាខ្លួននឹងឯងនៅក្នុងរូបថារូបនឹងឯងនៅក្នុងខ្លួនយល់ទេញ៉ឹមណាចឹងឡើយនេះពិបាកញ៉ឹមពិបាកពិចារណាហើយក៏យើងបងប្អូនគ្នាក៏ពិបាកលះដែរបងងាយលះបានទេនៅថាអញចឹងស្អីក៏អញបនអញអ្នកធ្វើបាបអញអ្នកធ្វើចឹងអាអញអ្នកធ្វើនឹងវាស្មើនឹងពាក្យថាណែស្មើនឹងពាក្យថារូបនៅក្នុងរូបនៅក្នុងខ្លួនណាបានន័យថាអញគឺតួខ្លួនឯងហើយរូបដែលចេះធ្វើបនធ្វើបាបហ្នឹងវាដោយសារមានខ្លួននឹងអ្នកធ្វើអ្នកបញ្ជាអ្នកប្រកបយល់ទេតាមពិតអត់ទាំងអស់ព្រោះធម៌កើតពីបច្ច័យខ្លួនមិនមានណាអានេះជាសកាយតិដ្ឋិនេះដល់លោកថាការប្រកាន់ថារូបជាខ្លួននឹងមានមួយណាកាន់រូបនឹងឯងថាជាខ្លួនជារូបនឹងមួយណាតទៀតនឹងចប់នៅក្នុងរូបខណ្ឌនឹង4មានតិដ្ឋិ4នៅក្នុងវេទនាខណ្ឌវេទនាខណ្ឌនឹងក៏មាន4ដែរគឺប្រកាន់ថាវេទនានឹងជាខ្លួនឃើញណាអញ្ចឹងអាចយកអ្វីផ្សេងជាតួខ្លួនហើយទៅប្រកាន់វេទនានឹងឯងថាជាខ្លួនដូចញាតិញោមពេលដែលសោយសុខវេទនាសบายរីករាយសម្គាល់ថាយើងអ្នកសบายមែនអត់ញោមប៉ុណ្ណាខ្ញុំអ្នកសบายយើងអ្នកសบายយើងអ្នករីករាយដល់ពេលកើតទុក្ខយើងអ្នកកើតទុក្ខយើងអ្នកពិបាកចិត្តមែនណាណាពេលដែលនៅធម្មតាឧបេក្ខាយើងជាឧបេក្ខាតាមពិតវាមានតួយើងទេតោះអត់សប្បាយរីករាយគ្រាន់តែជាវេទនាទុក្ខទោមនស្សគ្រាន់តែជាវេទនាឧបេក្ខាគ្រាន់តែជាវេទនាតែដល់ការយល់ឃើញខុសរបស់សត្វលោកយើងពុទ្ធជនយើងទៅប្រកាន់ថាអាសក្ដិនឹងអញ្ញសក្ដិទុក្ខនឹងអញ្ញទុក្ខតោមនស្សនឹងអញ្ញតោមនស្សឧបេក្ខានឹងក៏អញជាឧបេក្ខាអញ្ចឹងយល់ថាម៉េចថាវេទនានឹងអញជាខ្លួនយល់ទេខ្លួននឹងអញជាវេទនាមែនទេញោមយើងមិនយល់អញ្ចឹងទេកើតទុកអញកើតទុកនឹងអញតាមពិតពេលកើតទុកញោមអ្នកកើតទុកខ្លួនអញអ្នកកើតទុកឬក៏ត្រឹមតែជាវេទនាគំគេវេទនាទេទេអូ
សភាវៈពិតហ្នឹងអាទុកហ្នឹងវាត្រឹមតែជាវេទនាអាសុខសប្បាយរីករាយហ្នឹងក៏ត្រឹមតែជាវេទនាឃើញទេតែដល់ការសកាយតិទិចូលទៅប្រកាន់ថាអានឹងអញជាអញអាសុខនឹងជាអញអញញ្ញសុខអាទុកនឹងជាអញអញញ្ញទុកណាឧបេខានឹងជាអញអញនឹងជាឧបេខាអញ្ចឹងទៅក៏អានេះហៅថាប្រកាន់នៅក្នុងវេទនានឹងអញថាជាខ្លួនយល់ទេយល់តើណាស់ទេវេទនាតដល់ទី2ខ្លួននឹងឯងមានវេទនាអានេះមិនហមិនសង្កលវេទនាជាខ្លួននេះសង្កលយកអ្វីមួយជាតួខ្លួនថាស្អីនឹងជាខ្លួនហើយខ្លួននឹងមានវេទនាដល់ពេលសុខវេទនាកើតឡើងអូអញមានសុខវេទនាណាណាអញ្ចឹងអញនឹងអ្វីផ្សេងយកស្អីមួយជាតួអញហើយដល់ពេលវេទនាកើតឡើងសង្កលថាអូអញសុខណាអញសប្បាយណាដល់ពេលកើតទុក្ខអញកើតទុក្ខណាអញមានសេចក្តីសុខណាអញមានសេចក្តីទុក្ខណាដល់ពេលឈឺកាត់តថាអញនឹងអ្នកឈឺអញនឹងមានអាការឈឺហ្នឹងយល់អត់យល់អញ្ចឹងតាមពិតទៅខ្លួននេះក៏មិនមានសប្បាយកើតទុក្ខឧបេក្ខាត្រឹមតែជាវេទនាតែដល់សកាយតិដ្ឋិវាចូលទៅប្រកាន់ថាអញនឹងអញវាមានអានឹងយល់អត់ខ្លួនអញនឹងមិនមែនមានអាវេទនានឹងយល់ទេយល់ចឹងសម្គាល់ថាមានអ្វីជាតួខ្លួនហើយមកពីខ្លួនមានហ្នឹងបានវេទនារបស់អញហ្នឹងវាមានយល់ទេយល់តើណាដែរហើយយើងនិយាយគ្នារាល់ថ្ងៃមិននិយាយចឹងអូខ្ញុំទុកច្រើនណាស់ខ្ញុំមានទុកច្រើនណាស់មានស្ដីទុកច្រើនណាស់អញ្ចឹងអាមានស្ដីទុកច្រើនយើងស្ដៅលើទុកកវេទនីហើយខ្ញុំនឹងមិនដឹងយកស្អីទេណាមែនទេញោមមិនដឹងយកស្អីមកធ្វើជាខ្ញុំទេណាមិនដឹងយកស្អីមកធ្វើជាខ្លួនទេណាដល់វេទនីវាកើតថាខ្ញុំនឹងមានវេទនីខ្ញុំនឹងមានទុកកវេទនីច្រើនខ្ញុំនឹងមានសុខកវេទនីច្រើនឃើញទេតែខ្ញុំនឹងមិនដឹងស្អីទេសត្វលោកយើងហ្នឹងញោមយល់ញ៉ាំថាវាមានខ្ញុំនឹងអ្នកមានសុខខ្ញុំនឹងវាអ្នកមានទុកយល់អត់ណាអាចយករូបក៏មិនដឹងថាជាខ្ញុំក៏មិនដឹងអាចយកសញ្ញាសង្ខារវិញ្ញាណនឹងថាជាខ្ញុំក៏មិនដឹងតែវាមានខ្ញុំយល់មានខ្ញុំមានតួខ្លួនមានអញដល់វេទនាមកថាអញនឹងជាអ្នកមានវេទនាយល់ហើយហ៎ដល់មួយទៀតទី3វេទនានៅក្នុងខ្លួនឃើញវេទនានឹងនៅក្នុងខ្លួនឯងចឹងស្អីជាខ្លួនមែនយកស្អីជាខ្លួនឯងមែនទេដឹងថាយករូបជាខ្លួនឬក៏យកសញ្ញាសង្ខារវិញ្ញាណជាខ្លួនទេហើយថាវេទនានឹងវាមាននៅក្នុងខ្លួនអញវេទនានៅក្នុងខ្លួនដល់ពេលទុក្ខវេទនាកើតឡើងខ្ញុំយល់ថាម៉េចមិនយល់ថាអូក្នុងខ្លួនអញពិបាកណាណាក្នុងខ្លួនអញអត់ស្រួលកើតទុក្ខសັບអសល់អត់ស្រួលទេណាតាមពិតវាមានតួខ្លួនអត់ទេអត់ទេទេអូគ្រាន់តែវេទនាវាកើតតែមែនណាយល់ទេណាវេទនាវាកើតសោយអារម្មណ៍ជាសុខជាទុក្ខជាពេខាវេទនាវាកើតវាសោយអារម្មណ៍តែយើងទៅប្រកាន់ថាក្នុងវេទនានឹងវានៅក្នុង
នឹងខ្លួនយើងយល់ទេញ៉ចឹងបានយកស្អីជាយើងយកស្អីជាតួខ្លួនមួយហើយបានសម្គាល់ថាវេទនាវានៅនឹងយល់ទេញ៉ដល់ទី4ខ្លួននៅក្នុងវេទនាយល់ទេហ៎យល់ថាខ្លួននឹងនៅក្នុងវេទនាហើយយកស្អីជាតួខ្លួនមួយទៀតហើយយល់ថាអាខ្លួននឹងឯងវានៅក្នុងវេទនានោះវេទនានឹងវាមានខ្លួននៅនឹងណាកើតទុកវាមានខ្លួននឹងឯងនៅក្នុងវេទនាដែលកើតទុកសប្បាយក៏មានខ្លួននឹងឯងនៅក្នុងការសប្បាយនឹងយល់ទេតើនេះណាតែតាមពិតទៅខ្លួននឹងមានអត់ទេខ្លួននឹងមានពិតអត់ទេខ្លួនអត់មានទេទេมันមានមានទេជាការប្រជុំគ្នារវាងមហាពុទ្ធរូបឧបាទិយរូបខ្លួនมันមានតែសត្វលោកយល់ខុសសម្គាល់ថាខ្លួននឹងវាមានទៅយ៉ាងមានអូអាក្នុងវេទនានឹងក៏មានខ្លួនហើយអាវេទនានឹងក៏នៅក្នុងខ្លួនហើយថាខ្លួននឹងឯងមានវេទនាហើយវេទនានឹងឯងជាតួខ្លួននឹងឯងជាតួវេទនាអញ្ញាវាមិនបានឃើញត្រឹមតែវេទនាវាមិនបានឃើញត្រឹមតែការសោយអារម្មណ៍របស់វេទនានឹងអត់ឃើញអញ្ចឹងវាឃើញដល់ពេលដែលវេទនាកើតឡើងថាវេទនានឹងឯងជាអញនឹងឯងជាវេទនាណាវេខ្លួនខ្លួននឹងឯងមានវេទនាវេទនាជារបស់មានពិតអត់ទេវេទនាវេទនាមានអត់អូមានតែអ្វីដែលអត់ហ្នឹងគឺខ្លួនវាអត់គឺខ្លួនតែសត្វលោកសម្គាល់ថាខ្លួនវាមានគេវាខុសត្រង់ហ្នឹងហើយថាវេទនានឹងឯងនៅក្នុងខ្លួនអញ្ចឹងសម្គាល់ខ្លួននឹងដូចជាស្អីមួយអញ្ចឹងទៅហើយអវេទនានេះវានៅនឹងសម្គាល់ខ្លួនដូចជារូងភ្នំមួយអញ្ចឹងទៅហើយអវ័យដែលចូលទៅនៅក្នុងរូងភ្នំហ្នឹងជាវេទនាហ្នឹងអញ្ចឹងណាហើយនេះវេទខ្លួននឹងឯងនៅក្នុងវេទនាវេទនានឹងដូចជាប្រអប់អីមួយអញ្ចឹងទៅខ្លួនឯងនឹងវានៅអាក្នុងនឹងយល់ទេសតតែជាប់ដោយតួខ្លួនទាំងអស់អាចជាប់ដោយតួខ្លួនប្រកាន់ដោយតួខ្លួននឹងឯងគេហៅថាសកាយតិតតិដ្ឋិនោះយល់ទេស្អីក៏អញស្អីក៏អញដែរមិនមានៀងឆាតថាចូលអត់រួចមិនក៏ចូលមិនរួចបានមិនដឹងមកតលាក់ដោយតរលដងហ្នឹងឯងតោះតទៀតសញ្ញាខណ្ឌនៅក្នុងសញ្ញានេះក៏មានតទ្ធិ4ដែរមែនទេអញ្ចឹងបើយើងយល់ពីវេទនានឹងមកសញ្ញាដូចគ្នាដែរមែនទេបងណាបងសញ្ញាថាជាខ្លួនសញ្ញានឹងគឺអីគឺសញ្ញាចេតសិកដែលវាធ្វើកិច្ចតួនាទីវាគឺចងចាំនៅអានានៅអារម្មណ៍ចងចាំឃើញអីចាំបានឮអីចាំបានដឹងអីចាំបានអញ្ចឹងអាតួចាំនៅអារម្មណ៍នឹងឯងជាសញ្ញាហើយរាប់ចូលក្នុងខណ្ឌជាសញ្ញាខណ្ឌហើយក៏ប្រកាន់ទៅខ្លួនឯងនឹងឯងជាសញ្ញានឹងឯងជាខ្លួនអាការចាំនឹងជាអញយល់ទេយល់អាការចាំនឹងជាអញហ្មងសញ្ញានឹងជាអញហ្មង
anh nó cứ sanh nhà nè, sanh nhà cứ anh cứ sanh nhà hiểu đấy. Rồi chẳng tam bất sanh nhà nó về miền anh mà Việt Nam mình đấy, sanh nhà có chia chia thua cơ bị bạch chạy mày nó nè, chia sang cả tạ thua về miền anh như nào không sanh nhà rồi đấy. Sanh nhà nó có mình mình anh có mình mình sanh nhà tại sao lố xong có là sanh nhà nó chia anh hiểu đấy. Sanh nhà còn tới chia sanh nhà chết từ sắc đặc cơ lớn tam hạt tam và trái thôi cách đấng á ở cùng nót chùm nam nào á nào à rộng ấy đó ấy đó tí pí cứ luôn miễn sánh nhà vô lấy thật luôn nó miễn sánh nhà chân vô ở quay môi chiếc luôn máu hay à ca chọn trăm năng án chia chia rồi bó bọc luôn rồi đấy đó đấy chân vô là khuôn nó miên sành nhà nó không khuôn nè khuôn nó ai nó không sánh sành nhà đấy đôi khné nhớ đôi khné đừng à Rồi. rồi việc chộp đôi khuôn sành nhà trong tay chia sành nhà té đó bà can thá sành nhà nó về miên nó không khuôn hay vô là miên khuôn nó không sành nhà nè đấy à. Chẳng biết ở trầm trâu tám sự phiêu việt bật tê hiểu đấy đo sang khá có đôi khi đá sang khá ban đo sang khá là khăn ban đo chia sắc khá à sập đó. Có vô đôi khi đá tha sang khá nó chỉ ảnh chỉ khluôn khluôn nó chỉ sang khá hiểu đấy khluôn nó miên không sang khá nó không khluôn khluôn nó không sang sang khá chứ vô là chia tờ sắc tầng hà sao nó cứ anh nhưng anh nó cứ chia tờ sắc nhưng anh hiểu đấy anh nó cứ sang kha cứ anh nhỉ hơi đặt luôn anh nó về miến sáng à anh nhưng luôn nó đang vô ấy mà ấy nhớ hỏi tôi và căn nó không sang kha nhưng anh khá hai chia rồi bỏ anh đặt luôn nó anh miền cứ bàn này sang kha nó chia rồi bỏ anh luôn miền sang kha hiểu đấy nhớ này. Tam bất sang khá vì miền tại khluôn nó vì ọt mày nói gì nhớ nè Ăn đi. ai sang khá nó không khluôn khluôn nó không sang khá nó còn lấy đối đối khnien này nè đó đối tự dương gì mà chẳng giờ lấy mất nè chẳng nâng chẳng sạch lột dương á về bọn nhận đo về nhiên nó cứ ban đó lấy ban đó tua chất ba sập cùng bốn rư mà rồi mà phải mùi đường Mặt nhớ tôi bị hình nghiền đó tôi bị nghiền hai có vô khơi khó thầm mấy đôi sạc cài dật tích thế cho được và căn khó thá vừa nhiên nâng án chía anh nhìn đó nhìn nhộm chân ấy đằng đôi khơi như rút nhìn vô mình bị cha na trong từ chữ ca khơi như nè anh khơi như nè anh khơi như rụng chân chân vô à chạ khô bình nhiên nâng anh một thôi chỉ khluôn anh mẹ nó thôi chỉ khluôn mẹ nè anh khơi như rụng anh lưu dùm lên anh đang khlon anh đang ruột đang dùm phó anh đang phó tập bẹ mẹ nè chân vô bình nhiên nâng anh chỉ khluôn khluôn nâng anh chia với bình nhiên hiểu lắm nhớ nè
ទីពីរខ្លួនមានវិញ្ញាណណាអានេះយើងអស់យល់គ្នាយល់អញ្ចឹងហើយយើងអស់គ្នាយល់ខ្លួននឹងមានវិញ្ញាណមែនអត់ញោមខ្ញុំមានវិញ្ញាណណារាល់ថ្ងៃនឹងមានវិញ្ញាណដូចដល់ពេលអ្នកខ្លះទៅថ្មឹងថ្មឹងថ្មឹងទៅណាអូអានេះដូចអត់មានវិញ្ញាណមែនទេញោមដូចអត់មានវិញ្ញាណណាកណ្ដាលចឹងយកអាខ្លួនយកខ្លួននឹងឯងថាមានវិញ្ញាណណាវិញ្ញាណនឹងថាវិញ្ញាណនឹងជារបស់របស់ខ្លួនវិញ្ញាណរបស់អញអញមានវិញ្ញាណណាយល់ចឹងណាបងតាមពិតវិញ្ញាណនឹងវាមានចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណនឹងវាមានតែខ្លួននឹងវាអត់មែនទេខ្លួននឹងវាអត់តែដោយការប្រកាន់ដោយសកាយតិដ្ឋិជាប់ដោយតួខ្លួនក៏សត្វលោកសម្គាល់ថាខ្លួននឹងអញជាអ្នកមានវិញវិញ្ញាណយល់ណាវិញ្ញាណជារបស់អញចឹងទៅហើយដល់វិញ្ញាណនៅក្នុងខ្លួនអញគឺវិញ្ញាណនឹងអញវានៅក្នុងអំណាចរបស់អញអញចង់ឲ្យវិញ្ញាណនឹងយ៉ាងម៉េចវិញ្ញាណនឹងជាអ្នកស្ដាប់ប្រកបអញវិញ្ញាណនឹងអ្នកស្ដាប់បជាអញអញ្ចឹងវាមានខ្លួនអញណាមួយទៀតណាសម្គាល់ថាមានអវ័យមួយដែលជាខ្លួនហើយវិញ្ញាណនឹងវានៅអាក្នុងខ្លួននឹងតែសួរអាខ្លួននឹងជាស្អីរោមឃើញហ្នឹងចេះតែប្រកាន់ដែរណាសត្វលោកយើងខ្ញុំណាសារយើងលងងអវជាគេចូលទៅប្រកាន់ចឹងដល់សួរថារោខ្លួនពិតប្រកបឃើញហ បំរោអត់ឃើញតែបើឲ្យយល់អញ្ចឹងយល់ថាមានខ្លួនតែដល់សួរដេញរោថាស្អីជាខ្លួនរោតើបើមានអត់មានទេដល់ទី4យល់នៅខ្លួននៅក្នុងវិញវិញ្ញាណនឹងវិញយល់ទេបងថាខ្លួននឹងនៅក្នុងវិញ្ញាណមានអវ័យមួយដែលនៅក្នុងវិញ្ញាណហ្នឹងហើយអវ័យដែលនៅក្នុងវិញ្ញាណហ្នឹងឯងជាខ្លួនឃើញមានខ្លួនទៀតទៅសួររកស្អីគេមានស្អីនៅក្នុងវិញ្ញាណហ្នឹងមានស្អីគេវាអត់វាអត់ខ្លួនមានទេវាអត់វាអត់ទេតែដោយសកាយតិដ្ឋិរបស់សត្វលោកយល់ថាអានៅក្នុងវិញ្ញាណនឹងវាមានតួខ្លួននៅនឹងយល់ទេណាណាសកាយតិដ្ឋិការប្រកាន់ដ៏ជាប់ជាមួយនឹងតួខ្លួននឹងក្នុងខន្ធទាំង5ឬក៏ហៅថាឧបាទានខន្ធ5យល់ទេញ៉ោឧបាទានខន្ធ5ការចូលទៅប្រកាន់នៅក្នុងខន្ធ5នឹងឯងថាជាអញជារបស់អញជាខ្លួនរបស់អញតែតាមពិតមានអញឯនៅក្នុងខណ្ឌ5នេះមានអញមានខ្លួននោះហ្នឹងឯមានអត់មានទេបើយើងរាប់មកខណ្ឌ5នេះបានដល់បរមត្ថប្រមាណមានបរមត្ថប្រមាណក្នុងខណ្ឌ5នេះរូបខណ្ឌជាអីជារូបបរមត្ថមែនអត់ូបបរមត្ថមានចិត្តសករូបចេតនាខណ្ឌនេះមិនចេតសកបរមត្ថមែនអត់មានមួយទៀតពីរអានេះក៏ជាចេតសកបរមត្ថនេះក៏ជាចេតសកបរមត្ថអានេះគឺចិត្តបរចិត្តបបររមត្ថអញ្ចឹងនៅក្នុងខណ្ឌ5នេះមានបរមត្ថ3ណាគឺបីរូបចិត្តរូបបរមត្ថចេចេតតសសកកបរមត្ថហើយនឹងចិត្តបរចិត្តបរមត្ថមានចិត្តមានបរមត្ថ3នៅក្នុងខណ្ឌហើយក្នុងបរមត្ថ3នឹងតណ្ហាជាយើង
រូបអ28ហ្នមឹងមានខ្លួនរកឃើញខ្លួននេះក្នុងរូប28ហ្នឹងមានអទៅោធៀបនៅនៅទៀតទេផងទេទេហើយរកក្នុងចេតសិក52ហ្នឹងដែលជាចេតសិកបរមត្តហ្នឹងមានតណ្ហាដែលជាតួខ្លួននេះនៅក្នុងចេតសិក52ហ្នឹងអត់មានទេក៏អត់ដគែឺរហើយរទេកខ្លួនតណ្ហាដែលមានក្នុងចិត្តបរមត្ត89ឬ121ហ្នឹងមានខ្លួននៅតណ្ហាអត់អត់អត់មានទេទេអត់មានតែដោយសារទិដ្ឋិការប្រកាន់របស់សត្វលោកយើងនឹងឯងរបស់ពុទ្ធជនយើងនឹងឯងចូលទៅប្រកាន់នៅក្នុងបរមត្តដែលត្រឹមជាធัวកើតពីបច្ច័យទាំងអស់ថាជាខ្លួនមែនអត់ថាជាខ្លួនភ្ជាប់នឹងខ្លួននឹងខ្លួននឹងយកស្អីធ្វើជាខ្លួនទេណាសត្វលោកយើងចេះមានប្រកាន់ថាខ្លួនដែរទាំងអាដែលខ្លួននឹងមិនដឹងនៅកន្លែងណាផងនៅក្នុងរូបក៏មែននៅក្នុងចេតសិកក៏មែននៅក្នុងចិត្តក៏មិនមែនយល់ទេណាហើយចុះបើយើងចែកដោយខណ្ឌ5បានតែបរមត្ត3ចុះនិព្វាននៅណានិព្វានអត់ឃើញបរមត្ត1ទៀតបាត់អបរសមត្ត1ទៀតសង្ខារអខណ្ឌអសង្ខារមកកតធរក៏មានបច្ច័យកតនិព្វាននឹងហៅថាជាខណ្ឌធវិវិមុតអង្គថាមានគ្រប់ចាក់រួចផុតពីខណ្ឌនិព្វាននឹងមិននៅក្នុងខណ្ឌណាទេយល់ទេនិព្វាននឹងជាខណ្ឌអវិមុតចឹងបរមត្ត3នៅក្នុងបញ្ញខន្ធទាំង5និព្វាននិព្វានបរមត្តជាខន្ធវិវិមុតយល់ទេបងនឹងសកាយតទិហើយស្តីពុស្តានៅមានច្រើនទេប៉ុន្តែគ្រាន់ឲ្យយល់គោលគោលចឹងសិនខ្លះទៅយើងសិក្សាទៅមុខទៀតនឹងយើងជួបច្រើនតទៅទៀតចឹងស្រួលចំណាំទេនៅក្នុងរូបមាន4វេទនាមាន4សញ្ញសាង្មានខ4មានបុណ្យសសង្ង្ខារក៏មានបួនវិញ្ញាណក៏មានមានបុមាណ្យនបួននឹងស្អីគេដូចគ្នានេះបើក្នុងរូបថារូបជាខ្លួនហ្នឹងតើបើក្នុងរូបហ្នឹងដែរទី2ថារូបមានខ្លួនមានរូបរូបនៅក្នុងខ្លួននៅក្នុងរូបដល់ពេលវេទនាយើងដូរតែវានឹងដាក់វេទនាមកវេទនានេះសញ្ញាមកនេះសង្ខារមកនេះវិញ្ញាណមកចឹងយើងចាំបានតែមួយតែមួយនេះក៏យើងចាំបានទាំងអស់យើងអាចចាំចំណាំបានទាំងអស់ហើយបានលោកអធិប្បាយពន្យល់បន្តិចថាការប្រកាន់នៅរូបនឹងឯងថាជាខ្លួនមានមួយណារូបប្រកាន់នៅរូបធម៌នឹងថាជាខ្លួននឹងមានមួយគឺថារូបជាខ្លួនខ្លួនជារូបមានមួយមានតែមួយទេមានតែមួយនឹងឯងបាទមានតែមួយនឹងឯងអ្នកដោយការប្រកាន់នូវនាមថាជាខ្លួននឹងមាន7នាមនឹងបានន័យថាអីគេក្រៅពីរូបនេះគឺអីវេទនាសញ្ញាសង្ខារនឹងវិញញាណហ្នឹងជានាមឯងមាននាមអូនាមអញ្ចឹងការប្រកាន់នូវនាមនឹងឯងថាជាខ្លួននោះថាមាន7 7ណានេះមួយណាមួយណាថាខ្លួននេះគឺយកនាមនឹងឯងណាเนี่ยอันนี้ទៀត2យកខ្លួននេះជាតួនាមថារូបនឹងវានៅក្នុងអានឹងណានេះនាម3ណាបាន3ណានេះសតានាមយកនាមនឹងឯងថាជាខ្លួនប្រកាន់នៅនាមនឹងថាជាខ្លួនបាន3នេះមួយទៀតเวทនាជាខ្លួននេះមួយទៀតเวทនាជានាមហើយយកเวทនាថាជាខ្លួនអញ្ចឹងយកនាមថាជាខ្លួនសញ្ញាថាជាខ្លួនណាសញ្ញាជានាមធម៌
ហើយយោនាមធัวនឹងអញមកធ្វើជាខ្លួនសង្ខាក៏ជានាមធัวហើយយោនាមធัวមកនឹងអញមកធ្វើជាខ្លួនហើយនឹងវិញវិញ្ញាណអញ្ចឹងការប្រកាន់នៅនាមនឹងអញថាជាខ្លួនមានមានមានប្រាំមានមានមានប្រាំមិនក៏ប្រាំនេះនៅណាទៀតនេះនៅណាបីទៀតមានអង្គអ๋อការនេះឃើញហ្នឹងអាកន្លែងនេះយោនាមមិនយោរូបទេនេះខ្លួនហ្នឹងគឺសំដៅយោនាមអញ្ចឹងបានថាខ្លួនហ្នឹងវាមានរមូបានអញ្ចឹងអារូបនេះរូបនេះរូបរូបនេះអញ្ចឹងអាខ្លួនកន្លែងហ្នឹងមិនមែនរូបទេមែនទេគឺនាមទេកន្តនាមហ្នឹងមានរូបហើយអានេះប្រកាន់ថាអឺនាមហ្នឹងឯងជាខ្លួនហើយរូបហ្នឹងឯងវានៅក្នុងអានាមហ្នឹងគឺដែលយល់ថានាមហ្នឹងជាខ្លួនដល់នេះយល់នាមនឹងឯងថាជាខ្លួនហើយថាខ្លួននឹងឯងវានៅក្នុងចឹងអាកលែងប្រកាន់ថាខ្លួនខ្លួនកលែងនេះមិនមែនយករូបទេគឺជានាមចឹងអានេះប្រកាន់ថានាមជាតួខ្លួនអានេះក៏នាមជាតួខ្លួនអានេះនាមជាតួខ្លួនអានេះនាមជាតួខ្លួនទាំងអស់ដូចគ្នាចឹងការប្រកាន់នៅនាមនឹងឯងថាជាខ្លួនមាន5 7យល់ទេញោមមាន7ញោមមើលក្នុងសភៅឃើញច្បាស់អត់ទេក្នុងសភៅឃើញតែគេហើយតែកុំមកដល់អើអាព្រីនសភៅខ្លះហ្នឹងវាយើងទៅលឹកតែវាចេញខ្មៅខ្មៅអញ្ចឹងអត់ទៅតាមតែហិតតាមរឿងចង់ឃើញទៀតហ្នឹងតោះមួយទៀតប្រកាន់ទាំងរូបទាំងនាមថាជាខ្លួនសម្បត្តិ12អានេះយកទាំងរូបទាំងនាមតែម្ដងថាជាខ្លួនមែនណានេះខ្លួនមានវេទតនីវេទនីនៅក្នុងខ្លួនចូអញ្ចឹលងអាខ្លួនកន្លែងណាអាចយកទាំងអាចយករូបអាចយកណែអាចយករូបអានេះអត់ទេអានេះអត់ទេអាចយកសញ្ញាអាចយកសង្ខារយកវិញញាណថាជាខ្លួនហើយថាខ្លួននឹងឯងមានអាវេទនីនេះយល់ណាដល់ណាអានឹងគឺមិនប្រកាន់ថារូបអឺទាំងនាមទាំងរូបនឹងឯងថាជាខ្លួនយល់ទេខាងគឺមានកឡំគ្នាថាខ្លួនមាន12អូមាន12នេះ1 1 3 3 3 3ដងអូ3 4ដងនេះអាពួកខ្វះខ្វៅណាណា3 4ដង1212ចឹងអា12នឹងឯងគឺប្រកាន់នៅនាមផងរូបផងថាជាខ្លួនអាដល់ពេលក្នុងសញ្ញាដូចគ្នាដែរក្នុងសញ្ញាប្រកាន់ថាខ្លួនមានសញ្ញាចឹងអាខ្លួនកន្លែងនេះអាចយករូបយកវេទនាយកសង្ខារយកវិញញាណសញ្ញាថាមានវេទនាសញ្ញាថាសខង្លួខននឹางឯងមញានាណសញ្ញាសញ្ញាអានឹងរូបអា3នេះនាមចឹងប្រកាន់នៅនាមរូបនឹងឯងថាជាខ្លួនដល់ក្នុងសង្ខារដូចគ្នាដែរក្នុងសង្ខារណាខ្លួនកន្លែងណាគឺបានយកអីយករូបវេទនាសញ្ញាហើយនឹងវិញវិញ្ញាណណាថាជាខ្លួនហើយថាខ្លួននឹងឯងមានអាសង្ខារនេះយល់អត់ថាខ្លួនមានសង្ខារហ្នឹងអាហ្នឹងគឺអីគេគឺប្រកាន់នៅទាំងរូបទាំងនាមនឹងឯងថាជាខ្លួន
ហើយមួយទៀតវិញ្ញាណចឹងខ្លួនកន្លែងនេះយកបានដល់អីបានដល់រូបវេទនារូបវេទនាសញ្សញញា្ញាសង្សង្ខខារអាថាមានវិញ្ញាណវិញណាចឹងយកអមាានវ3ិញ្ញាណអា4ខាងដើមថាជាខ្លួនចឹង4នេះអា3នេះជានាមអា6នេះជារូបយល់ណាចឹងប្រកាន់នៅទាំងរូបទាំងនាមនឹងឯងចលំចូលគ្នាថាមានខ្លួនថាជាខ្លួនណាចឹងមាន12យល់អរិយញោមបើយើងនិយាយក្នុងវេទនាយើងដកវេទនាចេញមកក្រៅពីវេទនាអានេះថាខ្លួន4ទៀតជាខ្លួនបើយើងនិយាយក្នុងសញ្ញាដកសញ្ញាចេញមកអា4ទៀតខ្លួននិយាយក្នុងសង្ខារដកតែសង្ខារនេះចេញមក4ទៀតជាខ្លួនហើយបើនិយាយក្នុងវិញ្ញាណដកវិញ្ញាណចេញមកអា4ទៀតជាខ្លួនមែនណាណាអញ្ចឹងបានថាការប្រកាន់ទាំងរូបទាំងនាមច្រឡំចូលគ្នាថាមានថាជាខ្លួនមាន10 12អីហ្នឹងបានទាំងចូលរៀនអត់កើតលោកចាស់ណាទៅមើលមិនសិនអង្ដាមិនចាំងមកទលាក់ដោយទៅដងហ្នឹងថាចុចលកន្លះម៉ោងអាចូលចូលនេះរបួានចកែប្រែកម្មវិធីអីផងចុចចុចលីងខំលីងគាត់ចូលតាម Telegram ណាហើយស្រួលជាងចូលតាម Facebook Chat យល់បានទេខ្ញុំណាការប្រកាន់ថារូបនឹងឯងមានខ្លួនមានមួយការប្រកាន់ថានាមនឹងឯងជាខ្លួនមានតាមតាមពី7ការប្រកាន់ច្រឡំចូលគ្នាទាំងរូបទាំងនាមនឹងឯងថាជាខ្លួនមាន10តាមពី12ណាបាទបានតទៀតណាបើចែកជាទិដ្ឋិជាឧឆេទទិដ្ឋិវិញអញ្ចឹងនៅក្នុងសកាយទិដ្ឋិនេះវាមាន2វាមានឧឆេទទិដ្ឋិផងវាមានសកាយទិដ្ឋអូវាមានសាសតទិដ្ឋទិដ្ឋិផងឧឆេទទិដ្ឋិប្រទិដ្ឋិដែលយល់ឃើញថាស្លាប់ទៅដាច់សូន្យយល់ទេគាត់ថាអត់មានជាតិទៀតអត់មានការកើទៀតអត់អីស្លាប់ទៅសូន្យចប់ហើយអាហ្នឹងហៅឧឆេទទិដ្ឋិអញ្ចឹងសកាយទិដ្ឋិ20នឹងឯងបើចែកដោយឧឆេទទិដ្ឋិឧឆេទទិដ្ឋិមាន5យល់ទេឧឆេទទិដ្ឋិមាន5ណា5នឹងអីគេនេះនេះលើនេះយល់ហើយយល់ហើយញ៉ឹងអានេះជាឧឆេទទិដ្ឋិយល់ថារូបនឹងជាអញវេទនានឹងជាអញសញ្ញាជាអញសង្ខារជាអញវិញ្ញាណជាអញដល់ពេលអារូបវេទនាសញ្ញាសង្ខារវិញ្ញាណរលត់ទៅវាចប់ហើយយល់អត់តោះនេះញ៉ឹងណាឧឆេទទិដ្ឋិនឹងយល់ចឹងអាកាលនៅនេះជាអញជាខ្លួនអញអារូបនឹងក៏ជាអញអាវេទនាសញ្ញានឹងក៏ជាអញសង្ខារវិញ្ញាណនឹងក៏ជាអញចឹងនៅពេលស្លាប់ទៅចប់អត់មានអីកើតទៀតទេអានេះហៅឧឆេទទិដ្ឋិទិដ្ឋិនេះមាន5ណាព្រោះថានៅពេលដែលប្រកាន់នៅខណ្ឌទាំង5នឹងឯងថាជាខ្លួនដល់ខណ្ឌនឹងឯងបែកធ្លាយទៅខ្លួននឹងឯងក៏ដាច់សូន្យដែរយល់អត់អាកាលដែលនៅមានខណ្ឌហ្នឹងថាខណ្ឌនឹងឧជាអឆញេទទិដ្ឋិអូតែដល់ពេលខណ្ឌនឹងវាបែកធ្លាយស្លាប់ទៅគឺថាវាសូន្យហើយវាលែងមានអីទៀតបើអញនឹងបែកធ្លាយបាត់ហើយហ្នឹងមានអីកើតទៀតមានអីទៀតមកវិញណាយល់ទេញោម
ហ្នឹងគឺឧឆេទតិធិ5ហ្នឹងអឺអ្នកថាពេលដែលរូបនឹងបែកធ្លាយទៅក៏ខ្លួននឹងឯងអូលើនេះលើនេះខ្លួននឹងឯងដាច់សូន្យដែរនេះគឺជាឧឆេទតិតិធិដល់សាស្តតតិធិសាស្តតតិធិមកបើចែកដោយសាស្តតតិធិវិញពុទ្ធតលិតលិអានវិចរណពេកចាំស្ទឹមតើបើចែកដោយសាស្តតតិធិដល់សាស្តតតិធិនេះយល់ថាទៀងវាស្ថិតនៅទៀងទាត់វានៅយ៉ាងណានៅអញ្ចឹងណាសាស្តតតិធិបើវាជាសាស្តតតិធិមាន15សាស្តតតិធិមាន15យល់ទេញ៉ោអញ្ចឹងសកាយតិធិទាំងអស់មាន20 20ឧឆេទតិធិនេះយកអស់5ហើយគឺខាងលើហ្នឹងឯង5ដែលប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជាតួខ្លួនអាហ្នឹងជាឧឆេទតិធិអញ្ចឹងសល់ប៉ុន្មានទៀតសល់10ដល់15ទៀត15នេះហៅថាជាសាស្តតតិធិដែលយល់ថាទៀងសាស្ត្រតតិណាយល់ថាទៀងមានណាដូចជាថាខ្លួនមានរូបអញ្ចឹងណាខ្លួនមានរូបអីជាដើមណានេះទាំងអស់មកណាដូចនេះមិនមែនជារូបវាក់ខ្លួនទេប៉ុន្តែខ្លួនមានរូបណាយល់អញ្ចឹងណាតែម៉េចណាថាដូចជាថាខ្លួនមានរូបអញ្ចឹងណាយល់ខ្លួនមានរូបនេះមិនមែនជារូបនេះមិនមែនជារូបនេះមិនមែនរូបជាខ្លួនទេប៉ុន្តែខ្លួនមានរូបថារូបនឹងមិនមែនខ្លួនឯងឡើយណារូបនឹងមិនមែនខ្លួនណាតែខ្លួននឹងឯងវាមានរូបខ្លួននេះដឹងយកស្អីមកធ្វើខ្លួនណានេះគឺយកនាមធម៌នឹងឯងមកធ្វើខ្លួនហើយតែខ្លួននឹងមានរូបតែមិនមែនយល់ថារូបនឹងជាខ្លួនទេណាយល់ណាវាខុសអំពីសកាខុសពីឧឆេទតិដ្ឋិឧឆេទតិដ្ឋិវាយល់ថារូបនឹងជាខ្លួនតែសកាយតិដ្ឋិវាអត់យល់ថារូបនឹងជាខ្លួនទេអោសាស្តតិដ្ឋិវាអត់យល់ថារូបនឹងជាខ្លួនទេវាយល់ថានាមនោះទេជាខ្លួខ្លនួនមានអូតែអានាមនឹងវាមានខ្លួនណាវាមានរូបចឹងវាមានរូបចឹងលោកថាเนี่ยនេះមិនមែនរូបមិនមែនរូបជាខ្លួនទេណាមិនយល់ថាគ្រូកនឹងជាខ្លួនទេគឺយល់ថាប៉ុន្តែអាខ្លួននឹងវាមានរូបខ្លួននឹងបានដល់អីមានគឺរូយបកយកនាមធម៌នឹងមកធ្វើជាខ្លួនហើយថាខ្លួននឹងវាមានរូបអញ្ចឹងដល់តែរូបនឹងឯងបែកធ្លាយទៅស្លាប់ទៅបែកធ្លាយទៅក៏ខ្លួននឹងឯងទៅកើតទៀតដែរណារូបអញ្ចឹងថាខ្លួននឹងវាមានរូបអញ្ចឹងពេលដែលរូបនឹងបែកធ្លាយទៅវាបែកធ្លាយតែរូបទៅអាខ្លួននឹងវានៅជាខ្លួនដដែលហើយខ្លួននឹងឯងអ្នកទៅកើតទៀតយល់អត់អីហ៎តើណាតាទីអនាឹងខ្លសាញ់ូមណាគ្នាកុំចាស់អ្ហ៎ថាម៉េចដល់គេទៅហើយនឹងសាកតតចិត្តនឹងទៅគ្នាកុំចាស់ទុយគ្នាទុយអាមគួយ្នាយល់ថាកាលនៅវេទនាសញ្ញាសង្ខារវិញ្ញាណថាជាខ្លួន
អត់ដល់ពេលស្លាប់ទៅខ្លួនវាដាច់ទៅវាស្លាប់ទៅវាលែងកើតទៀតហើយអត់មានអីកើតទៀតទេយល់អត់ដល់សាស្តាទិដ្ឋិនេះអត់យករូបជាដើមថាជាខ្លួនទេថាខ្លួននឹងឯងមានរូបជាដើមអញ្ចឹងដល់ពេលស្លាប់ទៅវាបែកធ្លាយត្រឹមតែរូបយល់អត់វាបែកធ្លាយត្រឹមតែវេទនាវាបែកធ្លាយត្រឹមតែសញ្ញាបែកធ្លាយត្រឹមតែសង្ខារបែកធ្លាយត្រឹមតែវិញ្ញាណតែអាខ្លួននឹងវានៅយល់អត់អញ្ចឹងវាមានតួខ្លួនអ្វីមួយយ៉ាងដែលជាតួខ្លួននឹងវាត្រូវទៅបដិសន្ធិសន្ធិប្រកបទៀតយល់អត់ទេដូចខ្មែរយើងថាមានព្រលឹងអញ្ចឹងណាយល់ទេកុំចាំហើយចឹងពួកកុំចាំហើយទីហ្នឹងទីហ្នឹងហើយគេថាខ្លួនហ្នឹងបែកបែកនេះទៅទៅកើតទៀតឯកុំចាំក៏វាយល់ថាមានតួខ្លួននឹងអ្នកតកើតមានព្រលឹងមានវិញ្ញាណនឹងអ្នកតកើតទៀតយល់អត់ប៉ណ្ណាទៀតតាមពិតដោយបរមត្ថយើងរៀនបរមត្ថមកគឺថាវាអត់អញ្ចឹងទេគឺមានត្រឹមតែបដិសន្ធិប៉ុណ្ណោះបដិសន្ធិចិត្តតែដែលត្រូវកើតបន្តចិត្តតែវាត្រូវកើតបន្តមិនមែនខ្លួនយើងអ្នកកើតទៀតឯណាបើចិត្តនឹងមិនមែនយើងហ្នឹងអញ្ចឹងអាពេលបដិសន្ធិក៏ចិត្តនឹងបដិសន្ធិតាមែនអត់ប៉ណ្ណាទៀតវាខុសអីហ្នឹងតែដល់ឥឡូវនេះយល់ថាមានខ្លួននឹងអ្នកទៅកើតចឹងហើយបានវាជាមច្ឆាទិដ្ឋិយល់ទេប៉ណ្ណបាាទតែមនុស្សក្នុងនោះថាលេយកឆាននោះជាមកឆាប្រភេទប្រយោគយល់ខុសទាំងគុណចាស់អូតែអាទាំងពីរហ្នឹងឧឆេទទិដ្ឋិក្តីសកាយទិដ្ឋិក្តីក៏វាជាប់ដោយតួខ្លួនទាំងពីរមែនអត់ណាប៉ណ្ណាអាមួយគ្រាន់តែខ្លួនអញវាទៀងទៅស្លាប់ទៅវាចប់អាមួយទៀតយល់ថាខ្លួនអញមានពេលស្លាប់ទៅអញនឹងអ្នកតកើតទៀតអញអ្នកបដិសន្ធិអញអ្នកកើតទៀតអាកំណត់ក្រោយនឹងគឺជាអញនឹងទៀតយល់ទេអញ្ចឹងនៅតែអញរហូតយល់ទេនឹងសាស្តាទិដ្ឋិនឹងការយល់ខុសអូយកខុសទាំងពីរអញ្ចឹងការមានគំនិតឬគិតបែបនេះគឺចូលនៅក្នុងសាស្តាទិដ្ឋិនឹងឯងយល់ទេយល់ណាតើបានអត់ទេរឿងពិបាកបន្តិចហ្នឹងប៉ុន្តែព្យាយាមស្ដាប់សិនទៅព្យាយាមយល់ម្ដងឮម្ដងតិចម្ដងតិចបបាក់យល់តិចដែរហើយត្រង់នឹងបបាក់អញ្ចឹងអាក្នុងសកាយទិដ្ឋិ20ហ្នឹងវាមានទាំងឧឆេទទិដ្ឋិវាមានទាំងសាស្សតៈទិដ្ឋិឧឆេទទិដ្ឋិវាមាន5គឺប្រកាន់នៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជាខ្លួនយោអារបស់នឹងថាជាខ្លួនហ្មងរូបនឹងគឺអញនឹងឯងវេទនានឹងគឺអញសញ្ញាគឺអញសង្ខារគឺអញវិញ្ញាណគឺអញណាប្រកាន់យោគឺអញខ្លួននឹងឯងហើយដល់ពេលអញនឹងស្លាប់ទៅវាអត់មានអីត្រូវកើតបើអញបែកធ្លាយអីមានអីកើតទៀតចឹងយល់ថាស្លាប់ទៅអត់កើតទៀតទេដាច់សូន្យយល់នេះយណាដល់អាយកមក10ដល់ទៀតមកឆាប់15ទៀតដល់ស15ស្តទៀតាគឺសាស្សតៈទិដ្ឋិយល់ថាទៀងមិនមែនយករូបនឹងជាអញទេតែអញនឹងវាមានរូបអញនឹងមានអីវេទនាអញនឹងមានសញ្ញាអញនឹងមានសង្ខារអញនឹងមានវិញ្ញាណវិញ្ញាណហើយដល់រូបជាដើមនឹងអញបែកធ្លាយទៅក៏គិតថាអញនឹងឯងនឹងទៅកើតទៀតព្រោះអញមិនមែនរូបដល់ពេលវាបែកត្រឹមតែរូបអញវាមិនមែនរូបផងហ្នឹងអញនៅអញដដែលបែកតែរូបតើមែនអត់ហើយវេទនយាករថលាត់មិនដូចមាន
វេទនចាូលរទលៅត់ចុះរលត់តែវេទនាតែអញមានរលត់តណាអញនៅជាអញរលត់សញ្ញាតែអញនៅជាអញរលត់សង្ខារតែអញនៅជាអញរលត់វិញ្ញាណតែអញនៅជាអញចឹងហើយបានយល់ថានៅពេលដែលរូបបែកធ្លាយទៅវេទនាសញ្ញាសង្ខារវិញ្ញាណរលត់ទៅវានៅតែខ្លួននឹងនៅទៀតគឺខ្លួននឹងអញអ្នកដែលទៅកើតទៀតដែលញញោហៅថាចាប់ជាតិអូគាត់ស្លាប់ទៅគាត់ទៅចាប់ជាតិជានេះចាប់ជាតិជានោះយល់ហើយហ៎តើណានេះអរគុណបាអូទបងអាកបលាទនៅជាតិនេះអញហើយដល់ស្លាប់ទៅអញទៀតអញនឹងអ្នកទៅកើតតទៀតចឹងវានៅតែខ្លួនអញតរហូតជាប់គ្នារហូតអត់ដាច់នៅតែអញរហូតចឹងគេហៅថាសាសតតិតតិតិយល់ណាណាអានឹងក្នុងសកាយតិតិទាំង20នឹងគាត់ថាតិតិទាំងពីរយ៉ាងនេះណាគឺអីគឺអុឆេតតិតិហើយនឹងសកាយនឹងសាសតតិតិនេះឬបើយើងនិយាយសរុបថាសកាយតិតិទាំង20នេះកាលបើកើតក្នុងអារម្មណ៍ណាវាកើតឡើងក្នុងអារម្មណ៍ណាដេកសំងំនៅក្នុងអារម្មណ៍ណាហត់ផុសផុលនៅក្នុងអារម្មណ៍ណាបុគ្គលពិចារណាដោយប្រាជ្ញាដ៏ប្រពៃចំពោះអារម្មណ៍នោះចឹងដើម្បីកុំឲ្យជាប់ដោយអតិថិទាំងពីរហ្នឹងនៅពេលតិថិទាំងពីរហ្នឹងកើតឡើងយើងត្រូវពិចារណាយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីកុំឲ្យជាប់ដោយតិថិទាំងពីរហ្នឹងយល់អត់យល់លោកប្រាប់យើងចឹងប្រាប់ថាធ្វើម៉េចនៅពេលដែលតិថិនឹងវាកើតឡើងមកវាកើតឡើងក្នុងអារម្មណ៍ណាវាដេកស្ងប់ក្នុងអារម្មណ៍ណាវាផុសផុលក្នុងអារម្មណ៍ណាយើងពិចារណាមិនទៅកុំឲ្យអាតិថិទាំងពីរនឹងវាជាប់នៅវាកើតឡើងទៅទៀតចំពោះយើងទៀតអញ្ចឹងត្រូវពិចារណាថាម៉េចថានោះមិនមែនជារបស់អញណាខ្លួនមិនមែនជារបស់អញរូបមិនមែនជារបស់អញវេទនាមិនមែនជារបស់អញសញ្ញាមិនមែនជារបស់អញសង្ខារមិនមែនជារបស់អញវិញ្ញាណមិនមែនជារបស់អញតាល់តែញោមពិចារណាអញ្ចឹងបានរួចអំពីសាសតតិដ្ឋិហើយនឹងឧឆេតតិដ្ឋិបានយល់អត់ទេញោមតើណាស់នេះកំណត់ទៀតរូបគ្រាន់តែជារូបមិនមែនអញទេវេទនាត្រឹមតែជាវេទនាសញ្ញាត្រឹមតែជាសញ្ញាសង្ខារត្រឹមជាសង្ខារវិញ្ញាណត្រឹមតែជាវិញ្ញាណចឹងអត់មានអញណានោះមិនមែនជារបស់អញអូខ្ញុំនិយាយមិញមិនមែនជាអញទេនៅទី2នេះណាមិនមែនជាអញទេណាខ្ញុំនិយាយម្ដងទៀតបើដល់មួយទៀតលោកចារណាអានេះនិយាយថាមិនមែនអញមិញខ្ញុំនិយាយនេះមិញច្រឡំនិយាយនេះមុនដល់ពេលអានេះគឺមិនមែនរបស់អញអាមួយអញអាមួយរបស់យល់អត់ផ្សេងគ្នាពាក្យពីរហ្នឹងអាមួយរបស់យើងអាមួយយើងចឹងអានេះគឺថាមិនមែនយើងទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនយើងទេមែនអញទេដល់នេះគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណក៏មិនមែនជារបស់អញដែរយល់អត់ទេយល់ពីរនឹងខុសគ្នាចែកថានេះខ្លួនអាត្មាថានេះជាអាត្មាខ្លួនអញដល់អានេះជារបស់អញចឹងអារបស់ហ្នឹងវាផ្សេងពីខ្លួនមែនអត់ចំណតែាទោះជាវាមិនមែនជាខ្លួនជារបស់ក៏ដោយវាត្រូវជាប់នឹងពាក្យថាអញហ្នឹងវាត្រូវជាប់ពាក្យថាអញចឹងត្រូវពិចារណាថាម៉េចថាខ្លួនក៏មិនមែនរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជាខ្លួនរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់អានឹងក៏មិនមែនរបស់អញដែរមិនមែនជាអញអញនឹងក៏មិនមែនអារបស់អញនឹងក៏មិនមែនអានឹងជាមិនមែនជារបស់អញទេយល់អត់ណាអញ្ចឹងណាមិនមែនជាកម្មសិទ្ធិរបស់អញទេ
ហើយមួយទៀតនោះមិនមែនជាខ្លួនរបស់អញទេវាមានតែខ្លួនទេណាជាប់ដោយខ្លួនរបស់អញជើវាមានអញហើយវាមានខ្លួនទៀតអានេះពីរតង់ហ្នឹងពីរតង់ណាអាមួយថាអញមិនមែនជាអញឬក៏យើងបើដោយទិដ្ឋិប្រកាន់ថាអញដល់ពេលអានេះដោយមិឆាទិដ្ឋិថាខ្លួនរបស់អញវាមានខ្លួនហើយមានអញទៀតពីរតង់ញាតិញោមកុំយល់ពាក្យនេះដូចគ្នាណាមិនដូចគ្នាទេមួយថាមិនមែនជារបស់អញទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជាអញទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជាខ្លួនរបស់អញទេអញ្ចឹងបើយើងយល់ថាជាខ្លួនរបស់អញអញ្ចឹងបានន័យថាអញវាមានស្អីមួយទៀតជាអញហើយអារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាខ្លួនជាខ្លួនហើយអញនឹងមានស្អីដតីមួយទៀតក្រៅពីខ្លួននឹងទៀតយល់អត់អញ្ចឹងនៅពេលដែលអារម្មណ៍នឹងកើតឡើងពេលដែលមជ្ឈដ្ឋិកើតឡើងនៅក្នុងអារម្មណ៍ណាដេកសំងំក្នុងអារម្មណ៍ណាផុសផុលនៅក្នុងអារម្មណ៍ណាបុគ្គលក៏បីពិចារណាដោយប្រាជ្ញាដល់ប្របីនៅក្នុងអារម្មណ៍នោះថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងអញមិនមែនជារបស់អញទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងអញមិនមែនជាអញទេរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជាខ្លួនរបស់អញអញទេនេះជាឧបាយក្នុងការលះនៅទិដ្ឋិទាំងយ៉ាងពីរយល់ទេយល់ណាពិចារណាចឹងណាក៏ឃើញតាមស្តីពិតទៅឃើញការពិតចឹងទៅឃើញនៅនាមធម៌រូបធម៌តាមស្តីពិតទៅហ្នឹងនាមរូបបរិឆេទញាណាញាណដែលកើតឡើងញែកដាច់រវាងនាមហើយនឹងរូបនាមដោយឡែករូបដោយឡែកនាមក៏មិនមែនអញរូបក៏មិនមែនអញនាមក៏មិនមែនរបស់អញរូបក៏មិនមែនរបស់អញនាមក៏មិនមែនជាខ្លួនរបស់អញរូបក៏មិនមែនជាខ្លួនរបស់អញអញមិនមានយល់ណាខ្លួននឹងមិនមានមានត្រឹមតែរូបមានត្រឹមតែវេទនាមានត្រឹមតែសញ្ញាមានត្រឹមតែសង្ខារមានត្រឹមតែវិញ្ញាណអញអត់មានខ្លួនអត់មានអាហ្នឹងទើបជាផ្លូវទៅកាន់ណាការលះនៅទិដ្ឋិទាំងពីរនឹងឯងដោយទិដ្ឋិវិសុទ្ធវិសុទ្ធិសុភីបរិសុទ្ធនៃទិដ្ឋិឲ្យផ្ដល់នៅការបរិសុទ្ធដោយទិដ្ឋិទិដ្ឋិវិសុទ្ធិយល់ទេញ៉ោសុភីសុភីខាងនេះដកមានផងក៏មិនអីគុណចឹងបានទៅសេទិដ្ឋិវិសុទ្ធិនៅក្នុងសុទ្ធិ7ថាសំដែងព្រឹកមិញញ៉ោពេលព្រឹកទិដ្ឋិវិសុទ្ធិ7ឲ្យវិសុទ្ធិ7យ៉ាងណាគ្រូវរីសូនគ្រូវរីក៏ស្ដាប់ព្រឹកមិញវិសុទ្ធិ7ចាំអរអ្នកគ្រូវរីជួយប្រាប់វិសុទ្ធិ7ស្ដីបរិសុទ្ធមាន7យ៉ាងក្នុងនោះមានទិដ្ឋិវិសុទ្ធិដែរទី1ឈ្មោះគេទី1ឈ្មោះសីលវិសុទ្ធិទី2ឈ្មោះអីឈ្មោះចត្តវិសុទ្ធិទី3ឈ្មោះទិដ្ឋិវិសុទ្ធិបានស្ដាប់ផងលោកអញ្ចាស់រូវមិញមានបានស្ដាប់អីមួយម៉ាត់សូកណាទី4ស្ដាប់ម្ដងទៀតកង្ខាវិតរណវិសុទ្ធិកង្ខាវិតរណមកបាទសេសីលវិសុទ្ធិចិត្តវិសុទ្ធិទិដ្ឋិសុទ្ធវិិសុទ្ធិអានមកណែ1 2 3 4នេះអាន4 1ត้อง2អីគេលោកម្ចាស់ត้อง
កังខាកដងជកាាខំកាំងខាសតិសតិវិតរណៈវិតវិរតណៈរណសៈតិវិតរណៈនេះស្អីគេលោកចាគឺកន្លងនៅសេចក្តីសង្ស័យកังខានឹងសង្ស័យឮស្តាប់ឮស្តកាប់ាំបងទខចម្ារៀងកំបទឡចម្រងៀងកុំសង្កាកុំអីហ្នឹងសង្ស័យអនឹងសង្ការនឹងមកពាក្យសង្ស័យនេះចាំបោដូចគ្នាកังខាសង្ស័យហើយទៀតមគ្គាមគ្គញ្ញាណទស្សនវិសុទ្ធិនេះវិញមគ្គាមគ្គញ្ញាណមគ្គាមគ្គញ្ញាណមគ្គញ្ញាណលើមកអីយំមកថ្ងៃថាបើក3ដកឲ្យមើលអត់បានមើលបីដកមគ្គញ្ញាណទស្សនៈអូមិនសេអើយទីមានមួយទៀតគឺបដិបទាញ្ញាណទស្សនៈវិសុទ្ធិបដិបទាបាទសេមែនខ្ញុំញ្ញាណទស្សនៈញ្ញាណច្រឡំញ្ញាណវិញជាងគេបដិបទាញ្ញាណទស្សនវិសុទ្ធិលោកចាស់ហើយចុងក្រោយគឺញអ្្នញាកណវិសុទ្ធិមានត្រឹមតែញ្ញាណទេញ្ញាណវិសុទ្ធិទី7ជាងកលែងមាក់ស្អីគេនេះមាក់គេនេះតពីអីគេលោកចាស់តពីតរណៈអូតតារណៈណៈមួយមគ្គាមគ្គញាណទស្សនវិសុទ្ធិនឹងមួយទៀតហើយចឹងឡើមងគ្គា7អីលោកចាស់7នឹងឯងវិសុទ្ធិ7ណារាប់ទៅលើត្រអាាយ៉ាលើលើពេលបំមបីមគ្គរណៈអីនេះនេះមួយសីលវិសុទ្ធិមួយចិត្តវិសុទ្ធិ2តទ្ធិវិសុទ្ធិ3កង្ខាវិតរណៈវិសុទ្ធិ4មអគ្គាមគ្គញាណទស្សនវិសុទ្ធិ5ណាបរិបទាញាណទស្សនវិសុទ្ធិ6ញាណវិសុទ្ធិ7ប៉ុលដែរចង្ឆាវិចករង្ណកៈវិសតរិណៈតជាប់គ្នាហ្នឹងអានេះមួយអូហើយបែកមេនេះមកមកដល់ញ៉មកមកម៉ោង8:15នាទីតមានអ្នកទេតតាមមកម៉ោងនៅអត់មានជើងដើរលឿនលឿនតនអីខ្ញុំ8បាត់ហើយបាយបាយលឿននេះញោមលឿននេះអូនកុំចាំអ្នកថាចង់មកមើល3ដកនេះ3ដកមើលលេខតទ្ធិនេះលេខតទ្ធិនឹង3ដកលេខម៉ាននេះខ្ញុំមើលអូនេះអត្ថកថានេះ3ដកសុតន្ត3ដកខុទ្ទកនិកាយបដិសម្ភិទាមគ្គទុតិយភាគមហាវគ្គមរមហាវគ្គតទ្ធិកថាការពោលពីតទ្ធិនេះ3ដកម៉េចយល់នេះហើយអានមកបល័យថាម៉េចនេះបល័យថាម៉េចឃើញខ្ញុំមើលឃើញទេហើយឃើញទៀតបល័យថាម៉េចនេះតតិតិតតិកញតិាតតិតតតតិិឋមិានានិបរិយត្តថាតនិិតតិបរិយុទ្ធតឋានតានិិយត្តានានិហាកនិតិតតិយោយកាតិកតិតតិថានិកិនិអេតាបែថាអម៉េិចចុះវិសាបែថាម៉េចដឹងអត់តមកអត់ចេះប្របែាក់តែមើលចេញបើអហត់ងចេះទេមើលប្រចេែះតែគេតទៅតិមួយមើលប្រែគេប្រែថាម៉េចញ៉ែថាម៉េចហេតុនៃតតិប៉ុន្មានយ៉ាងរួមមនាោះន់ជាគឺតតិប៉ុន្មានយ៉ាងតតិប៉ុន្មានយ៉ាងខាងអលោកសួរតើហេតុនៃតទ្ធិមានប៉ុន្មានយ៉ាងការរួបរិទ្ធ
គឺទិដ្ឋិគមឺានប្រកមាាណរណាឯអទូៀតយ៉ាទិដ្ឋិមានប្រមមកាណតាមគឺពីទិដ្ឋិម្ដងទិដ្ឋិមានប្រមាណការប្រកាន់ស្អិតគឺទិដ្ឋិមានប្រមាណធัวជាគ្រឿងដកទេមិនត្រូវលត់ដកឡើងនៅហេតុនៃទិដ្ឋិតើដូចម្តេចទិដ្ឋិគឺការប្រកាន់ស្អិតនិងការស្ទាបអង្អែលតើដូចម្តេចមិនយើងចង់ដឹងពីអីចង់ដឹងអំពីទិដ្ឋទិដ្ឋិមែនអត់ហើយយើងមើលទិដ្ឋិយើងមើលកន្លែងណាដែលលោកឆ្លើយពីទិដ្ឋិយើងមើលទិដ្ឋិនេះទិដ្ឋិមានប្រមាណយើងមើលទិដ្ឋិសំនួរថាទិដ្ឋិគឺការប្រកាន់ស្អិតស្ទាបអង្អែលតើដូចម្តេចនេះសំនួរសួរទិដ្ឋិហ្នឹងតើដូចម្តេចស្អីទៅជាទិដ្ឋិហើយទិដ្ឋិហ្នឹងលោកប្រាថ្នាម៉េចលោកប្រាថ្នាថាការប្រកាន់ស្អិតនិងការស្ទាបអង្អែលស្ទាបអង្អែលរឺហើយវាយ៉ាងម៉េចតើវាមានលក្ខណៈម៉េចដូចម្តេចអូនេះចុចម្ដងគូបានតែម្ដងគូជិះបានម្ដងឈប់ចុចរហូតណាឈ្នះចុចឬក៏ប្រើ tool លេងស្រួល highlight ក៏បានតែម្ដងម្ដងវាអត់ប្រើបានរហូត cancel អានេះ sign តោះតតាមនោះទៅណាអញ្ចឹងលោកថាเนี่ยតើដូចម្តេចបានលោកឆ្លើយនេះឆ្លើយលោកឆ្លើយដល់ម៉េចនេះឆ្លើយថាទិដ្ឋិគឺការប្រកាន់ស្អិតណាទិដ្ឋិណាលោកប្រើឡើយណាប្រើលោកឲ្យយំណេះថាទិដ្ឋិគឺការប្រកាន់ស្អិតនិងការស្ទាបអង្អែលចំពោះរូបខានោះរបស់អញយល់ទេដូចមេរៀនយើងហ្នឹងកាន់ថារូបជារបស់អញហ្នឹងរូបនឹងជាអញហ្នឹងរូបនឹងជារបស់អញហ្នឹងរូបនោះអញជាអញយល់ទេរូបនោះប្រកាន់នៅក្នុងរូបនោះថារបស់អញថារូបនោះអញជាអញថារូបនោះអញជាខ្លួនរបស់អញឃើញទេយល់យល់ទេញោមសូយើងបានមេរៀនពីណាទៅរៀនមិនយកពីបីដកមែនទេបីដកគ្រូដើមរបស់យើងពុទ្ធអ្នកសំដែងទិដ្ឋិគឺការប្រកាន់ស្អិតនៅក្នុងនឹងការស្ទាបអង្អែលចំពោះវេទនាថានោះរបស់អញហើយជាដើមដូចគ្នាមកនោះរបស់អញនោះជាអញនោះជាខ្លួនរបស់អញដែរប្រកាន់នៅក្នុងសញ្ញាថានោះរបស់អញនោះជាអញនោះជាខ្លួនរបស់អញដែរមកប្រកាន់នៅក្នុងសង្ខារថានោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញដូចគ្នាដែរមកប្រកាន់នៅក្នុងវិញ្ញាណថានោះជាអញនោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញណាណាទិដ្ឋិប្រកាន់ញ៉ាទិដ្ឋិគឺការប្រកាន់ស្អិតនៅការស្ទាបអង្អែលចំពោះចក្ខុណាចក្ខុថារបស់អញដូចលោកបរិយសេចក្តីហ្នឹងក្នុង3ដកណាចក្ខុហ្នឹងប្រកាន់ថាចក្ខុរបស់អញប្រកាន់ថាចក្ខុហ្នឹងជាអញចក្ខុហ្នឹងអញជាខ្លួនរបស់អញសោតៈហ្នឹងជារបស់អញជាអញជាខ្លួនរបស់អញធានៈណាជីវៈអីទៀតកាយៈនោះឯងថារបស់អញប្រកាន់នៅក្នុងចិត្តនឹងឯងថារបស់អញនោះជាអញនោះជាខ្លួនរបស់អញឃើញទេទិដ្ឋិវាប្រកាន់អញ្ចឹងយល់ទេញោមទិដ្ឋិគឺការប្រកាន់ស្អិតនឹងការស្ទាបអង្អែលចំពោះរូបថានោះរបស់អញចំពោះសំឡេងអានេះរូបសំឡេងក្លិនរសផលតពៈនិងធម្មអារម្មណ៍ថានោះជា
របស់អញនោះជាអញនោះជាខ្លួនរបស់អញឃើញញ៉ឹមសកាយតិទិដ្ឋិអីណាហើយសកាយតិទិដ្ឋិអត់តិទិដ្ឋិការប្រកាន់ស្អិតការស្ទាបបង្អែលនឹងចំពោះចក្ខុវិញ្ញាណណាមុនបងថារូបវេទនាសញ្ញាសង្ខារវិញញៀនក្រោយមកគាត់ថាចក្ខុសោតៈឃានៈជីវហាកាយៈហើយនឹងចិត្តតរនេះគឺអីចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណមโนវិញ្ញាណថាជារបស់អញជាអញជាខ្លួនរបស់អញរៀនបីដកឆ្ងាញ់ចឹងខ្ញុំតិទិបកាន់ស្អិតតិទិបកាន់ស្អិតនឹងស្ទាបអង្អែលចំពោះចក្ខុសម្ផស្សសោតសម្ផស្សធានសម្ផស្សជីវហាសម្ផស្សកាយសម្ផស្សហើយនឹងមโนសម្ផស្សថាជារបស់អញជាអញជាខ្លួនរបស់អញពុះស្ដាយញ៉ោលំអត់ទេអូចឹងដែលយើងដកទៅរៀននឹងដកសខាបទៅរៀនតើទៅមេរៀនតើណាពុះស្ដាមែននៅក្នុងបីដកអត្ថកថាណែសេចក្តីពិតណាសេចក្តីលំអិតនោះណែតទិបកាន់ស្អិតនឹងការស្ទាបបង្អើចំពោះវេទនាអូវេទនាកើតពីចក្ខុហ្នឹងវេទនាសម្ផស្សណាវេទនាណែដែលកើតអំពីចក្ខុសម្ផស្សវេទនាដែលកើតពីសោតសម្ផស្សវេទនាដែលកើតពីឃានសម្ផស្សវេទនាដែលកើតពីជីវហាសម្ផស្សវេទនាដែលកើតពីកាយសម្ផស្សវេទនាដែលកើតអំពីមโนសម្ផស្សថានោះជារបស់អញនោះជាអញនោះជាខ្លួនរបស់អញអានេះចៃពីសម្ផស្សវេទនាសម្ផស្សឲ្យវេទនាដល់នេះនិយាយពីអីនិយាយពីរូបសំឡេងក្លិនរសផលតពៈធម្មាធម្មសញ្ញាថានោះរបស់អញនោះជាអញនោះជាខ្លួនរបស់អញអីទៀតនេះច្រើនណាខ្ញុំឃើញនៅសំឡេងនេះនៅចេតនាណាសត្វតិចេតនាណានៅជានេះកាន់ស្អិតចំពោះរូបបសញ្ចេតនាសត្វតិសញ្ចេតនាកន្ធសញ្ចេតនារហូតដល់អីគេមโนខ្ញុំចង់និយាយហ្មងមโนសញ្ចេតនាខ្ញុំណានេះធម្មសញ្ចេតនាហ្នឹងហើយមโนសញ្ចេតនានឹងឯងថាជាអញថាជារបស់អញថាជាខ្លួនរបស់អញច្រើនទៀតខ្ញុំមិនមើលសត្វតែនិយាយរឿងទឹកទេហើយខ្ញុំបានរៀនបីដកມັນសុបាយមែនទេញោមណាអានយលើំងអិតណាយើងរៀនគោលតាពីមេរៀនបរមត្តយើងឲ្យចប់គោលចាំគោលបានច្រើនយល់គោលបានច្រើនមកយើងមករៀនបីដកហ្នឹងហើយហើយបើយើងរៀនតែហ្នឹងហើយអត់មករៀនបីដកមិនកើតមែនអត់កណាទៀតហើយអត្ថកថានេះអត្ថកថាលោកខៃនេះស្អីតើឈ្មោះតិទ្ធិស្អីស្អីនេះតិទ្ធិហ្នឹងស្អីដូចជាលោកចាប់ដើមខៃទាំងអស់នេះនេះឃើញតែប៉ុន្មានណាបរិយុទ្ធឋានស្អីស្អីនេះតិទ្ធិការស្ទាបបង្អើលការឃើញខុសតិទ្ធិនោះឈ្មោះថាអភិនិវេសៈការប្រកាន់មុំតាំងមុំប្រកាន់ស្អិតដោយអំណាចនៃការយល់ថាទៀងជាដើមក្នុងវត្ថុដែលមិនទៀងឈ្មោះថាបរាមាសៈតិទ្ធិនេះមានឈ្មោះច្រើនណាអភិនិវេសៈនឹងផងបរាមាសៈការស្ទាបបង្អើលនឹងផងអីទៀតនេះបរាមាសៈស្ទាបបង្អើលនឹងម៉េចស្ទាបបង្អើលថាវត្ថុដតីមានជាអាថារបស់ទៀងថារបស់ដែលមានពិតយ៉ាងពងពោះយល់ណាអភិនិវេសៈបរាមាសៈស្របចូលគ្នាមកទាំងពីរហ្នឹងហើយបានតទៅទៀតអូច្រើនខ្ញុំព្រោះ
អូមែនយើងរៀនត្រឹមតែអភិធម្មអ្នកនាងប៉ុណ្ណឹងចប់ទេម៉ានាងធ្លាប់រៀនអញ្ចឹងអត់ទេម៉ានាងអត់ទេលោកម្ចាស់រៀនតែគោលគោលអត់ដែលបានបើកអត្ថកថាមិនដែលបានបើកវិសុទ្ធមគ្គអីទេអើហើយញោមយកស្ទេបឋានដែលគេសរសេរទៅមើលញោមមើលយល់ហ៎គេលើកតកូនកូនអញ្ចឹងអញ្ចឹងឯងណាគណៈស្ដីពិតនៅបីដកអត្ថកថានេះក៏នោះចាំងអាត្មាចំណាយពេលមើលសិក្សារៀនសូត្រតាមសភៅគោលគោលសភៅតូចតូចគេយកមកនិយាយណាចំណាយពេលអស់ជាង10ឆ្នាំរៀនតាមនឹងមើលហើយទេសនាអីទៅតាមនឹងណាអត់ដែលបានមើលបីដកអត្ថកថាដល់បានមើលបីដកអត្ថកថាបាននឹងអូណ៎ណាលណោក៎ណាសោះណ៎ណាសោះធัวណ៎ណាសោះណ៎ណាចឹងបានថ្មរោអាពេលបើករៀនបើកបីដកហ្នឹងរោមបានដល់ពេលឥឡូវដាក់ពេលថ្ងៃនឹងទៅរួចរួចទេថ្ងៃណាលោក